ជាតលហុកលោកមហាសេដ្ឋីប្រហែលជាមនុស្សខ្ញុំបានសាងបុណ្យកុសលជាច្រើនទើបបានជាជាតិនេះខ្ញុំបានចក្រវាឡមកគឺជាកូនមហាសេដ្ឋីរាប់សម្បត្តិរបស់ខ្ញុំមានមិនខ្វះអ្វីឡើយបើសិនជាមានខ្វះមកខ្វះក្រោយនោះក៏លោកអភិរបស់ខ្ញុំតែងតែបំពេញតាមសេចក្តីបំណងរបស់ខ្ញុំជានិច្ចក៏ប៉ុន្តែខ្ញុំតែងតែឆ្លើយមួយអរគុណរបស់ខ្ញុំឲ្យតែខ្ញុំតាមធ្វើស្អីក៏គាត់ព្រមតាមខ្ញុំដែរមូលហេតុអ្វីគាត់ដែលខ្ញុំឆ្លើយនោះគឺថាគាត់តែងតែបង្ខំឲ្យខ្ញុំនេះចូលរៀនប៉ុន្តែអារម្មណ៍របស់អាសរៈខ្ញុំនេះវារៀនមិនចូលនោះទេព្រោះថាក្នុងចិត្តគិតមួយថ្ងៃមួយថ្ងៃគិតឃើញតែរឿងស្រីតែមួយគត់ហើយខ្ញុំតែរៀនយ៉ាងម៉េចបើមនុស្សស្រីនៅក្នុងសាលានេះនោះអាចដល់ដល់ហើយដូច្នេះហើយទៅបានជាអាសរៈខ្ញុំនេះរៀនមិនចូលឡើយនេះគេមិនចង់មួយទេមនុស្សស្រីទីច្រើននេះដែលខ្ញុំធ្លាប់បានប៉ះពាល់ខ្លួនប្រាណមានចំនួន69999នាក់ទៅហើយបើសិនជាស្បហើយអ្នកស្រុកអ្នកភូមិនៅក្នុងភូមិនេះបើសិនជាមានទងក្រមុំស្អាតចូលមិនតាមដាក់ទុកក្នុងបន្ទប់ឲ្យបានល្អប្រយ័ត្នតែឃើញមកអសរៈចំហើយទុកអារម្មណ៍បានប្រយ័ត្នប្រយ័ត្នផងហើយនៅក្នុងស្រុកភូមិនេះកូនក្រមុំស្អាតណាស់ប្រយ័ត្នខ្លួនផងណាកូនមើលថែកូនស្រីឲ្យបានល្អ